ក៏មានសក្តានុពលខ្លាំងណាស់ដែរបានមកសួរសុខទុក្ខហើយបានមកស្ដាប់យោបល់ដែលបងប្អូនអាចសម្ដែងបានសម្ដែងឲ្យខ្ញុំបានយល់ដឹងបាទតែមានមន្ត្រីរបស់សហរដ្ឋអាមេរិកឬក៏ខាងសភាណាមួយតែលោកមានការជួបប្រជុំជាមួយនោះទេបាទទន្ទឹមនេះក៏ខ្ញុំបានជួបផងដែរនៅមន្ត្រីជាន់ខ្ពស់នៃក្រសួងការបរទេសសហរដ្ឋអាមេរិកជាពិសេសអ្នកដែលទទួលបន្ទុកផ្ទាល់បន្ទុកគឺកិច្ចការអាស៊ីភាគអាគ្នេយ៍អាស៊ីប៉ាស៊ីហ្វិ
ប្រធានបទអ្វីដើម្បីពិភាក្សាឬក៏ជម្រាបទៅដល់ខាងសហរដ្ឋអាមេរិកហ្នឹងបាទបាទប្រធានបទសំខាន់គឺតកតងទៅនឹងប្រទេសកម្ពុជាស្ថានភាពបច្ចុប្បន្ននៅប្រទេសកម្ពុជាការវិវត្តថ្មីៗនេះ នៅប្រទេសកម្ពុជាហើយនៅជុំវិញប្រទេសកម្ពុជាពិតពោះយើងក៏មានបញ្ហាជាមួយនឹងប្រទេសជិតខាងផងដែរនេះពេលថ្មីៗនេះគឺកម្ពុជាមានបញ្ហាជាមួយនឹងប្រទេសថៃតកតទៅជាមួយនឹងបញ្ហាព្រំដែនតើលោកប្រធានអាចបញ្ជាក់អំពីការវិវត្តនេះនឹងចំហរបស់គណៈបកសំរងស៊ីទៅលើករណីនេះបានទេបាទបញ្ហានេះគឺខ្មែរទាំងអស់ត្រូវតែរួបរួមគ្នាដើម្បីពង្រឹងឯកភាពជាតិដើម្បីការពារ បរិណភាពទឹកដីប្រទេសកម្ពុជាការពារទឹកដីជីដូនជីតារបស់យើងទាំងអស់គ្នាដូច្នេះមិនមែនជារឿងគណៈបកនយោបាយនេះគណៈបកនយោបាយនោះទេគឺជារឿងខ្មែរទាំងអស់គ្នាហើយខ្មែរទាំងអស់គ្នាត្រូវតែរួបរួមជាតិដាច់ខាតដើម្បីការពារឧត្តមប្រយោជន៍ជាតិរបស់យើងទាំងអស់គ្នានឹងហើយជាគោលជំហរគណៈបកសំរងស៊ីហើយយើងសូមបញ្ជាក់ផងដែរថាជំហរនេះគឺអនុវត្ត ចំពោះព្រំដែនខាងលិចក៏ដូចចំពោះព្រំដែនខាងកើតជាមួយប្រទេសវៀតណាមអញ្ចឹងដែរយើងសង្កេតឃើញថាជាមួយនឹងប្រទេសថៃនៅលើកនេះគឺគ្រប់ភាគីខ្មែរទាំងអស់ហាក់ដូចជាមានមតិតែមួយក្នុងការប្តឹងមកអង្គការសហជីវជាតិហើយដោយឡែកចំពោះព្រំដែននៅម្ខាងទៀតជាមួយនឹងវៀតណាមនោះគឺរហូតដល់លោកប្រធានមានបញ្ហារឿងក្តីក្តាមតុលាការតើលោកប្រធានអាចរកឃើញចំណុចណាមួយដែលភាគីខ្មែរអាចនឹង មានការរួមគ្នារបៀបដូចនៅជាមួយនឹងថៃដើម្បីដោះស្រាយនៅខាងកើតនោះទេបាទខ្ញុំសង្ឃឹមហើយខ្ញុំជឿជាក់ថាខ្មែរយើងទាំងអស់មិនគិតថាគណៈបកនយោបាយនេះគណៈបកនយោបាយនោះក្នុងជំរៅចិត្តរបស់ជនជាតិខ្មែរគ្រប់រូបគឺមានការស្រឡាញ់ជាតិដូចគ្នាដូច្នេះមិនយូរមិនឆាប់ ខ្មែរយើងទាំងអស់គឺច្បាស់ជារួបរួមគ្នាជាពុំខានឥឡូវនេះដោយសារថាមានការបង្ហូរឈាមនៅខាងព្រំដែនខាងលិចជាមួយប្រទេសថៃយើងផ្ដោតអារម្មណ៍ចំពោះបញ្ហាជុំវិញប្រាសាទព្រះវិហារជាពិសេសប៉ុន្តែយើងមិនត្រូវភ្លេចថានៅខាងកើតប្រជាកសិករខ្មែររាប់ពាន់រាប់ម៉ឺននាក់ក៏កំពុងតែបាត់បង់ដីធ្លីដីស្រែចម្ការរបស់ពួកគាត់ដោយមានការបង្ខិត ព្រំដែនពីសํานាក់ប្រទេសជិតខាងគឺប្រទេសវៀតណាមតែម្ដងតើនៅមានបញ្ហាអ្វីដែលជាបញ្ហាក្តៅគណៈបកសំរងស៊ីយល់ថាប្រទេសកម្ពុជាអ្នកដឹកនាំឬក៏គ្រប់ភាគីទាំងអស់គួរតែផ្ដោតអារម្មណ៍ចាប់អារម្មណ៍នោះទេបាទបញ្ហាសំខាន់ជាងគេគឺបញ្ហាភាពក្រីក្រពីព្រោះយើងបានស្ដាប់ព័ត៌មានគេថាប្រទេសកម្ពុជាយើងមានការអភិវឌ្ឍ ប៉ុន្តែខ្ញុំចង់ឲ្យឃើញការអភិវឌ្ឍនោះឲ្យមានការអភិវឌ្ឍនោះចំពោះប្រជារាស្ត្រខ្មែរទាំងមូលទាំងអស់គ្នាកុំឲ្យការអភិវឌ្ឍនោះមានចំពោះតែអ្នកដែលគេមានស្រាប់ហើយចំពោះអ្នកធំអ្នកមានអំណាចអ្នកមានលុយតែចំពោះប្រជារាស្ត្រជាពិសេសនៅតាមជនបទឃើញថាអ្នកក្រនៅតែក្រដដែលអ្នកខ្លះកាន់តែក្រទៅក្រទៅថែមទៀតក៏មានដែរ ដោយសារការបាត់បង់ដីធ្លីត្រូវគេលួចប្លន់ដីធ្លីស្រែចម្ការផ្ទះសម្បែងរបស់ពួកគាត់ដូច្នេះយើងត្រូវតែរៀបចំប្រទេសឲ្យមានការអភិវឌ្ឍពិតប្រាកដ
ការមិនបែងចែកនៅការអភិវឌ្ឍមិនស្មើគ្នាយើងឃើញមានចលនាកំពុងតែកើតមានឡើងច្រើននៅលើពិភពលោកជាពិសេសនៅតំបន់ខាងផ្នែកមជ្ឈិមបូព៌ាឬក៏អាហ្វ្រិកខាងជើងនោះតើលោកប្រធានមានការចាប់អារម្មណ៍យ៉ាងម៉េចចំពោះស្ថានភាពហ្នឹងខ្ញុំឃើញថាមានលក្ខណៈប្រហាក់ប្រហែលគ្នាឬក៏ដូចគ្នារវាងប្រទេសដែលកំពុងតែមានព្រឹត្តិការណ៍គឺប្រជាពលរដ្ឋបះបោរ ប្រឆាំងនឹងមេដឹកនាំប្រជាការដែលកាន់អំណាចយូរឆ្នាំណាស់មកហើយជួនកាលរាប់សិបឆ្នាំហើយស្ថានភាពនៅប្រទេសកម្ពុជាក៏មានលក្ខណៈប្រហាក់ប្រហែលគ្នាអញ្ចឹងដែរឃើញថាប្រទេសទាំងនោះក៏គេអះអាងថាគេអភិវឌ្ឍដែរប៉ុន្តែមិនអភិវឌ្ឍសម្រាប់ប្រជារាស្ត្រគេទាំងមូលគឺអភិវឌ្ឍសម្រាប់តែអ្នកមានអំណាចអ្នកដែលជាអ្នកដែលរកស៊ីជាន់ខ្ពស់ទៅហើយ ហើយយើងឃើញមេដឹកនាំប្រជាការនៅកាន់អំណាចនៅប្រទេសនោះយូរឆ្នាំរាប់សិបឆ្នាំហើយប្រើអំណាចរបៀបប្រជាការបំបិតសិទ្ធិបំបិតមាត់មិនឲ្យប្រជាពលរដ្ឋសម្ដែងទុកកង្វល់ការឈឺចាប់ដល់ពេលណាមួយដែលអត់ទ្រាំមិនបានទៀតមានក្រតិសណ្ឋាដែលអំណោយផលគឺពេលនោះផ្ទុះផ្ទុះបាតកម្មផ្ទុះការបះបោរផ្ទុះការបដូររបបដោយមានការប្រើអំពើហិង្សាក៏មានអញ្ចឹងយើងត្រូវតែខិតខំ ធ្វើយ៉ាងម៉េចឲ្យមានយន្តការប្រជាធិបតេយ្យឲ្យប្រជារាស្ត្រអាចតវ៉ាបានដោយសន្តិវិធីហើយមានការកែតម្រង់មានការផ្លាស់ប្ដូរដោយសន្តិវិធីហើយខ្ញុំបារម្ភថាខ្លាចយើងជួបការលំបាកមានវិបត្តិដូចគ្នាអញ្ចឹងដែរបើយើងមិនរៀបចំប្រទេសយើងបានល្អត្រឹមត្រូវទាន់ពេលវេលា ប៉ុន្តែបើគិតលេខមើលប្រទេសកម្ពុជាយើងឃើញមានទួលលេខនៃការកាត់បន្ថយភាពក្រីក្រហ្នឹងគឺ30%រយដូចជាក្នុងឆ្នាំ99ឥឡូវនេះចុះមកពីមានទួលលេខច្រើនបច្ចៈប៉ុន្តែក៏ទួលលេខហ្នឹងជុំវិញម្ដង 30%ក្រោម 30%ហ្នឹងហើយនឹងក៏មានការបោះឆ្នោតមានការរៀបចំឲ្យមានកន្លែងបញ្ចេញមតិរបស់រដ្ឋាភិបាលរៀបឲ្យប្រជាជនតើទាំងអស់នេះវាជាចំណុចមួយដែលថាមិនមែនជាជាសមិទ្ធផលរបស់ប្រទេសកម្ពុជាឬក៏យ៉ាងម៉េចបា
ហើយយើងត្រូវតែឲ្យនិយមន័យឲ្យបានត្រឹមត្រូវថាអ្វីទៅដែលជាភាពក្រីក្រនៅប្រទេសកម្ពុជាគេថាអ្នកក្រគឺអ្នកដែលរកបានតិចជាង1ដុល្លារក្នុងមួយថ្ងៃប៉ុន្តែនៅប្រទេសផ្សេងៗទៀតដែលមានលក្ខណៈប្រាក់ប្រហែលប្រទេសកម្ពុជានិយមន័យនៃភាពក្រីក្រគឺខុសគ្នាគេថាអ្នកក្រគឺមានប្រាក់ចំណូលតិចជាង2ដុល្លារអញ្ចឹងបើយើងយក ตัวเลขยกนิยมในประเทศดอตีเตียยกมาอันวัดในประเทศกัมพูชาเนี่ยครอมันแมนสามสับสายสับเพียรอยเต้คือฉบับเฉลือหาสับหกสับเพียรอยแต่ให้ไปพวกเขียมสควอลบอกโอนจุดเด่นเยอะจีบิเซนในตามจุดอันวัดรอกมันบานได้มันมวยดอลลาร์ก็รอกมันบานปีดอลลาร์ก็รอกมันบานเนี่ยครับมันได้แต่งเคยดอลลาร์มันได้แต่งเคยสระเมาดอลลาร์ยาวไม่พ้องโดยใช้เนี่ยครอในสระขมายเช้านะเช้าเลือดลบ คือประชาธิปไตยที่พิเศษยุวิจุนเขมรเขมรแต่ดอลลายุโรคการเงียเถื่อตัวเจริญจับเรียนมันจับปัญไตรแต่โรคการเงียเถื่อนำไปจนจำชีวิตจังนะจังบานการเงียเถื่อคำนะคำโรคการเงียเถื่อแต่โรคมันบานนั่งไงดิเธออายุวิจุนกระดากระหายในประเทศกัมพูชาก็โดยในประเทศใดกลุ่มพงศ์แต่เมียนกาบ้าบ้าไปพวกเขมรเช้ายุวิจุนเช้าในโรคการเงียเถื่อมันบานคือมันสบายจัด ពីអ្នកដឹកនាំដែលមិនចេះដឹកនាំប្រទេសមិនចេះគ្រប់គ្រងសេដ្ឋកិច្ចបានត្រឹមត្រូវមិនចេះបង្កើតមិនចេះផ្ដល់ការងារជូនប្រជាពលរដ្ឋហើយជូនយុវជនជាពិសេសទើបយុវជនបាបោលដូច្នេះស្ថានភាពនៅប្រទេសកម្ពុជាគឺមិនខុសពីស្ថានភាពនៅប្រទេសផ្សេងទៀតដែលយុវជនកំពុងតែបាបោលនោះទេ